ស្វាគមន៍សម្រាប់ការទស្សនាវីដេអូស្ដីអំពីការបង្រៀនភាសាអង់គ្លេសដែលមានការប្រែសម្រួលនិងបញ្ចូលជាខេមរៈភាសាដោយខ្ញុំបាទ Mr. Ray សូមជួយ Subscribe ដើម្បីទទួលបានវីដេអូល្អៗស្ដីអំពីការរៀនភាសាអង់គ្លេសដែលគិតឆ្លៃ Welcome for watching videos of teaching English which is presented in Khmer language by Mr. RayPlease kindly subscribe to my channel for more educational videos of learning English for free.